ស្លឹកងប់ជារុក្ខជាតិដែលសម្បូរនៅក្នុងទឹកដីកម្ពុជាយើងមិនត្រឹមតែយកមកធ្វើជាអាហារបរិភោគនោះទេវាថែមទាំងជួយព្យាបាលជំងឺជាច្រើនមុខផងដែរដែលមានដូចជាព្យាបាលរលាកថ្លើមក្រពះចេញឈាមឈឺសរសៃដៃជើងជំងឺតម្រងនោមហឹងត្រជាករដូវមកមិនទៀងទាត់ជាដើមគេប្រើប្រាស់ស្លឹកផ្លែឬផ្កានៃដើមងប់ធ្វើជាឱសថព្យាបាលរលាកថ្លើមខាន់លឿងក្រពះចេញឈាមជំងឺតាមផ្លូវនោមហើមហឹងត្រជាកឈឺត្រជាកតលីមួកឈឺខ្លួនប្រាណមិនតែប៉ុណ្ណោះជួយឲ្យស្បែកស្រស់ថ្លាផងដែរវិធីប្រើប្រាស់ដោយយក10ទៅ15ក្រាមម្សៅស្ងួតលាយជាមួយនឹងទឹក45ទៅ75មីលីលីត្រដាំទឹកផឹកក្នុងមួយថ្ងៃតាមប្រភពពីមជ្ឈមណ្ឌលជាតិស្រាវជ្រាវវេជ្ជសាស្ត្របុរាណ2006បានបញ្ជាក់ថាលើពីនេះទៅទៀតស្លឹកងប់ស្រស់អាចព្យាបាលជំងឺបានដូចជាឈឺក្រពះក្តៅក្នុងរដូវមកមិនទៀងឈឺសរសៃដៃសរសៃជើងលាក់និងលាក់ដោយបុកស្លឹកងប់ពូតយកទឹកផឹកមួយពែងកាហ្វេក្នុងមួយថ្ងៃយើងអាចយកស្លឹករបស់វាផ្សំជាបន្លែក៏មានអត្ថប្រយោជន៍យ៉ាងច្រើនដល់សុខភាពផងដែរដែលវាមានផ្ទុកនៅសារធាតុរ៉ែដែលសំខាន់សំខាន់នោះរួមមានដូចជាសូដ្យូមប៉ូតាស្យូមកាល់ស្យូមផូស្វ័រដែកម៉ាញ៉េស្យូមទង់ដែងសង្កសីនិងម៉ង់កាណែសសូមអរគុណដែលបានមើលវីដេអូនេះសូមចែករំលែកទៅមិត្តភ័ក្តិនិងគ្រួសាររបស់លោកអ្នកផងវីដេអូនេះនាំមកជូនដោយ Cream Femaxry ជារុក្ខជាតិឱសថសម្រួលបញ្ហាជំងឺរ៉ាំរ៉ៃគ្រប់ប្រភេទ